Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Bapak-bapak muslim tang ahjati serlain. នៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះគឺយើងបន្តអំពីហុគមដែលតាក់ទងនឹងការធ្វើអាកិកោះនៅក្នុងសាសនាអ៊ីស្លាមយើងបានរំលឹកគ្នាហើយអំពីក្រិតក្រមច្បាប់តាក់ទងនឹងបញ្ហាធ្វើអាកិកោះនៅក្នុងសុណាត់របស់នប៊ីយើងមូហាម៉ាត់សាសឡាមព្រោះវាជាប្រការសុណាត់មកអកតាដែលមានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកហើយនឹងការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមជានៅក្នុងមេរៀននេះខ្ញុំសូមលើកយកអំពីពេលវេលាថាតើគេត្រូវសម្លេះអាកិកោះសម្រាប់ទីរក់ដែលត្រឹមប្រសូតនោះនៅថ្ងៃណានៅពេលណាជាងចំណុចនេះគឺយើងមើលទៅលើប្រសាសន៍របស់នប៊ីយើងដែលលោកបានរំលឹកហើយដែលយើងបានរំលឹកគ្នាកន្លងមកនៅក្នុងហាឌីសមួយចំនួនហើយដែលក្នុងនោះដូចជាប្រសាសន៍របស់លោកដែលលោកបានរំលឹកថាអលូឡាមូمرتهنون بأقيقته تصبح عنه يوم السابع ويسمى ويحلق رأسه មានន័យថាទីរក់គឺវានៅជាប់ពាក់ព័ន្ធជាមួយនឹងអកិកោះរបស់វាគេត្រូវសម្លេះសត្វពាហនៈឲ្យទីរក់នេះគឺសម្លេះអកិកោះនោះគឺនៅថ្ងៃទី7បន្ទាប់មកគេដាក់ឈ្មោះក្នុងថ្ងៃនោះគេដាក់ឈ្មោះហើយនឹងកោសៈរបស់វាអញ្ចឹងនេះគឺជាប្រសាសន៍ដែលនប៊ីយើងមកសាឡាមបានលើកឡើងអំពីពេលវេលាដែលត្រូវសម្លេះអកិកោះបើចង់ធ្វើទៅតាមសុណាស់របស់លោកគឺថ្ងៃទី7មានន័យថារាប់ពីថ្ងៃកើតរហូតដល់ថ្ងៃទី7គឺជាថ្ងៃដែលត្រូវធ្វើអកិកោះទៅតាមសុណាស់របស់នប៊ីយើងមូហាម៉ាត់សាឡាមចុះប្រសិនបើក្នុងករណីដែលយើងមិនអាចធ្វើបានឧទាហរណ៍ថាធម្មតាពេលខ្លះឪពុកខ្លះគឺគាត់រវល់នឹងប្រពន្ធរបស់គាត់ទំសម្រាលកូនហើយរៀបចំនេះរៀបចំនោះរវល់មានន័យថារវល់ហើយករណីខ្លះទៀតគឺអត់ទាន់មានលទ្ធភាពដើម្បីទិញសត្វពាហនៈសម្រាប់ធ្វើឲ្យទៅតាមអ្វីដែលជាសុណាស់របស់នប៊ីទេគឺគាត់អាចពន្យាពេលបានឧលមាបានបកស្រាយថាបើសិនជាថ្ងៃទី7មិនអាចធ្វើកើតដោយសារធុរៈអ្វីមួយចឹងយើងលើកទៅថ្ងៃទី14មានន័យថាមួយអាទិត្យទៀតបងថ្ងៃ14ធ្វើអត់កើតយើងលើកទៅថ្ងៃមួយទៀតគឺថ្ងៃ21បងថ្ងៃ21នៅតែធ្វើអត់កើតទៀតចាយើងអាចធ្វើនៅថ្ងៃណាមួយដែលយើងមានពេលវេលាគ្រប់គ្រាន់និងមានលទ្ធភាពគ្រប់គ្រាន់អញ្ចឹងនេះគឺជាលក្ខណៈទូលាយសម្រាប់ការធ្វើអកិកោះឲ្យក្មេងដែលសម្រាប់មកចំពោះសំណួរមួយសួរថាចុះប្រសិនបាបុគ្គលនោះគាត់កាលគាត់នៅក្មេងឪពុកម្ដាយក៏គ្មានលទ្ធភាពធ្វើឲ្យទេមានន័យថាឪពុកមិនមានលទ្ធភាពធ្វើឲ្យទេព្រោះឪពុកជាអ្នកទទួលខុសត្រូវក្នុងការធ្វើអកិកោឲ្យកូនជួបបើក្នុងករណីក៏អត់មានលទ្ធភាពធ្វើដោយសារជីវភាពរបស់គាត់ដល់ទៅពេលកូននោះធំឡើងយើងគិតថាធំរហូតដល់មានគ្រួសារថាយើងចាស់តែគាត់អាចធ្វើអកិកោដោយខ្លួនឯងគាត់បានទេក្នុងពេលដែលគាត់អាយុធំហើយឬក៏ចូលវ័យចំណាស់ហើយយើងនិយាយចាស់ការលើកឡើងរបស់អ៊ូឡាម៉ាគឺបន្ទុកនៃការធ្វើអកិកោះគឺឪពុកប៉ុន្តែក្នុងករណីឪពុកមានធរៈដែលមិនអាចធ្វើបានដូចជាសិស្សសុស័យមានគាត់បានលើកឡើងថា
កូនគាត់អាចធ្វើដោយខ្លួនឯងបានអត់អីទេព្រោះវាជាប្រការសុណាត់មកកដាមិនមែនជាប្រការវិជ្ជាទេតែបើគាត់ចង់ធ្វើអัลฮัมดุลิลลาห์វាជាអ៊ីបាដាតមួយដែលបើកទូលាយព្រោះមានការរំលឹកអំពីពេលវេលាកំណត់ទេនៃការបកស្រាយរបស់អ៊ុលឡាម៉ាប៉ុន្តែគាត់លើកឡើងថាប្រឹក្សាជាមួយឪពុកមានន័យថាសួរឪពុកបើសិនជាអត់បានធ្វើវាតូចទេជួនកាលគាត់ធ្វើតែយើងអត់ដឹងបើអត់បានពិតជាអត់បានធ្វើប្រាប់គាត់ថាលិននឹងចង់ធ្វើដោយខ្លួនឯងអានេះគឺអត់ខុសទេហើយក៏មានការលើកឡើងនៅក្នុងមេសាប់អ៊ីម៉ាមសាហ្វអ៊ីដូចជាមានការដកស្រង់សម្ដីរបស់អ៊ីម៉ាមណាវ៉ាវីនៅក្នុងមេសាប់អ៊ីម៉ាមសាហ្វអ៊ីដែលអ៊ីម៉ាមណាវ៉ាវីបានលើកឡើងថាមាឌហាប៊ូណាអានលអាកីកតាឡាតាហ្វូទូប៊ីតាខីរីហាអានលយ៉ូមិសាប៊ីមានន័យថានៅក្នុងមេសាប់របស់ពួកយើងគឺមេសាប់អ៊ីម៉ាមសាហ្វអ៊ីពិតប្រាកដណាស់ការធ្វើអាកីកោះគឺមិនត្រូវបានរំលងផុតដោយការពន្យាពេលពីថ្ងៃទី7ទេចង់និយាយថាការពន្យាពេលផុតពីថ្ងៃទី7តាមប្រសាសន៍របស់លោកទោះបីពន្យាដល់ណាក៏ដោយតាមសម្ដីរបស់អ៊ីម៉ាមណាវ៉ាវីគឺនៅតែមិនហួសពេលទេចង់និយាយថាអាចធ្វើបានអញ្ចឹងនេះគឺជាលក្ខណៈទូលាយបំផុតសម្រាប់ការធ្វើអីគឺការធ្វើអាកិកោះនេះឯងគឺមិនមានការលំបាកទេនេះគឺជាអ្វីដែលអ៊ូឡាម៉ាបានលើកឡើងហើយវាជាគេថាទូលាយសម្រាប់អ្នកដែលចង់ធ្វើអាកិកោះទោះបីជាចូលវ័យចំណាស់ណាក៏ដោយក៏អាចធ្វើបានដែរប្រសិនបើគាត់ចង់ធ្វើក្នុងករណីដែលការគាត់នៅពីក្មេងមិនបានធ្វើឬក៏ធ្វើខុសពីអ្វីដែលជាលក្ខណៈច្បាប់បង្កប់ប្រើនៅក្នុងសុណាររបស់នប៊ីយើងមូហាំម៉ាឌុនសរ៉ាសឡាមចំពោះមីសអាឡាស់បន្ទាប់គឺមីសអាឡាស់ចំនួនសត្វដែលត្រូវធ្វើគឺក៏ក្មេងទារកដែលកើតមកជាក្មេងខ្វែងប្រុសចង់និយាយថាក្មេងប្រុសគឺសំលេះពពែ2ក្បាលប្រសិនបើក្មេងស្រីសំលេះពពែ1ក្បាលនេះគឺជាលក្ខណៈច្បាប់ដែលមានបង្ហាញតាមរយៈប្រសាសន៍របស់នប៊ីយើងមូហាំម៉ាឌុនសុសឡាមដែលលោកបានមានប្រសាសន៍ថាអានិលហូឡាមីសាតានីមូតកាហ្វីអាតានីវ៉ាអានិលជារីយ៉ាសាតុនមានន័យថាក្មេងអំពីក្មេងប្រុសត្រូវតែសម្លេះពពែ2ក្បាលហើយក្មេងស្រីសម្លេះពពែ1ក្បាលនេះគឺជាអ្វីដែលនប៊ីលោកបានរំលឹកប្រាប់អំពីចំនួនសត្វដែលត្រូវធ្វើចំណុចមួយដែលតែងតែដាក់ជាសំណួរសួរថាតើការសម្លេះសត្វដែលអាចសម្លេះសម្រាប់ធ្វើអាកិកោះបានដូចជាពពែជៀមគោក្របីឬក៏អន្តើអញ្ចឹងសត្វណាដែលអាចធ្វើកូរបានសត្វនោះហើយដែលអាចធ្វើអាកិកោះបានប៉ុន្តែតើតើនៅបញ្ហាអាកិកោះសំណួរសួរថាតើពពែជៀមល្អជាងឬក៏គោអន្តើល្អជាងនេះក៏ជាមីសអាឡាស់ដែលតែងតែកើតឡើងនៅសំណួរជាច្រើនជាងអ៊ូឡាម៉ាបានលើកឡើងថាមានការខិលាបគ្នាមួយចំនួនជុំវិញថាតើសះដែរឬទេពពេអូណែសះដែរឬទេការធ្វើអាកិកោះអំពីសត្វអ៊ុនតើឬក៏គូគេអញ្ជើញរៀងកូរបានកូរបានគេដឹងនៅសះប៉ុន្តែតើតើនឹងបញ្ញាអាកិកោះអញ្ចឹងយំហូតអ៊ូឡាម៉ាថាក្រៅពីសត្វពពេសត្វគូក៏ដោយឈាមក៏ណែអ៊ុនតើក៏ដោយគូក៏ដោយគឺសះអានេះយំហូតអ៊ូឡាម៉ាមានន័យថាធ្វើបានដូចគ្នាប៉ុន្តែមានអ៊ូឡាម៉ាមួយចំនួនទៀតថាអត់សះទេលុះត្រាតែធ្វើអំពីសត្វពពែមូលហេតុអីព្រោះនេះជាអ្វីដែលនប៊ីលោកធ្វើគឺលោកធ្វើសត្វពពែហើយនៅក្នុងប្រសាសន៍របស់លោកក៏បានបញ្ជាក់ក៏ប៉ុន្តែយំហូតអ៊ូឡាម៉ាថាអត់ទេព្រោះសត្វណាដែលសះនៅក្នុងតេតូនឹងបញ្ហា
នៅក្នុងណែគូរ៉ានក៏សាសសម្រាប់ការធ្វើអាកិកោផងដែរអញ្ចឹងសម្ដីរបស់យមហូតអ៊ូឡាម៉ាគឺភាគច្រើនគឺទស្សនៈដែលត្រឹមត្រូវច្រើនចំពោះមួយណាល្អជាងពពែជាមល្អជាងឬក៏គោឬក៏អន្តាល្អជាងចំណុចនេះគឺមានការលើកឡើងរបស់អ៊ូឡាម៉ាថាសត្វដែលសម្លេះអាកិកោល្អជាងគេគឺពពែល្អជាងអ៊ុនតានិងគោទោះបីវាធំជាងក៏ដោយដូចជាការលើកឡើងរបស់សិស្សមានរ៉ហ៊ីម៉ាហ៊ុលឡោះក៏ថាតកតូននឹងអាកិកោគឺពពែល្អជាងល្អជាងគោល្អជាងអ៊ុនតាតែបើតកតូននឹងកូរបានគឺអ៊ុនតាគោប្រសើរជាងពពែឬក៏ជាមមូលហេតុអីព្រោះនោះវាធំជាងវាបានសាច់ច្រើនជាងប៉ុន្តែបើសិនជាយកគោនិងអ៊ុនតាមកសម្លេះសម្រាប់អាកិកោក៏សះដែរអត់មានថាបដិសេធថាមិនសះនោះទេចេះនេះគឺជាមសាឡាដែលតកតងនឹងបញ្ហាសត្វមួយណាល្អជាងនៃការសម្លេះអាកិកោនេះមួយណាល្អជាងអញ្ចឹងពេលខ្លះការគិតរបស់យើងយើងគិតថាអ៊ុនតាវាធំបានសាច់ច្រើនថ្លៃបើគិតពីថ្លៃគឺថ្លៃគោក៏ដូចគ្នាដែរប្រហែលជានឹងល្អជាងហើយមើលទៅប៉ុន្តែការបកស្រាយរបស់អ៊ុលម៉ាដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមគឺពពែល្អជាងល្អជាងសត្វធំនោះឯងសត្វធំទាំងពីរប្រភេទនោះឯងចេះនេះគឺជាមសាឡាដែលតកតោនឹងបញ្ហាការធ្វើអកិកោហើយនៅមេរៀនបន្តអ៊ីនសាអល់ឡោះគឺយើងនឹងលើកយកមករំលឹកប្រាប់គ្នាព្រមវិញប្រាប់គ្នាអំពីមសាឡាមួយចំនួនដែលតែងតែកើតឡើងនៅសំណួរឧទាហរណ៍ថាប្រសិនបើទារកនឹងកំណើតរបស់វានឹងគឺមិនមែនជាលក្ខណៈច្បាប់ចង់និយាយថាកូនស៊ីណាថាតើត្រូវធ្វើអកិកោឲ្យវាឬក៏អត់នេះគឺជាមសាឡាមួយដែរទី2តើគេអាចនៀតអកិកោឲ្យនឹងកូរ៉បាននឹងជាមួយគ្នាបានដែរឬក៏អត់នេះក៏ជាមសាឡាដែលតែងតែកើតឡើងនៅសំណួរសំណួរផងដែរហើយនឹងមានមសាឡាជាច្រើនទៀតដែលជុំវិញបញ្ហាអកិកោនេះដែលអ៊ីនសាឡោះដែលយើងនឹងរំលឹកគ្នានៅក្នុងមេរៀនបន្តដោយដកស្រង់នៅអ្វីដែលជាការលើកឡើងរបស់អ៊ូឡាម៉ាដើម្បីយកមកសម្រាប់ជាបន្ទាត់ក្នុងការធ្វើអកិកោមួយឲ្យស្របទៅតាមសុនណះរបស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះសាឡាមហាហ្សាវ៉ាសល្លាណប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាហ្បីអ៊ិចម៉ាអ៊ីនអស្សាឡាមុអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៊ូ